ក្រុមវិសុវបងប្អូនទាំងគ្នាសូមស្វាគមន៍មកកាន់វីដេអូខ្ញុំសាជាថ្មីនៅក្នុងវីដេអូនេះខ្ញុំបង្ហាញចែកម្លែកបងប្អូនពាក់ព័ន្ធជាមួយនឹងការទទួលទានអាហារវាជួយទៅដល់ផ្លូវភេទអញ្ចឹងពាក់ព័ន្ធជាមួយនឹងផ្លូវភេទគឺជាចំណែកមួយដ៏សំខាន់នៅក្នុងជីវិតរបស់គូស្នេហ៍ទាំងឡាយណាព្រោះវាអាចជួយឲ្យពួកគាត់មានភាពស្និទ្ធស្នាលនិងភាពស្គាល់ចិត្តឲ្យបានស៊ីជម្រៅណាហើយយ៉ាងណាក៏ដោយបច្ចុប្បន្ននេះក៏មានគូស្នេហ៍ជាច្រើនដែលមានសប្បាយចិត្តបាទជាមួយនឹងបញ្ហាខ្សោយផ្លូវភេទហើយមានអ្នកខ្លះក៏អាចទៅទិញថ្នាំដើម្បីជំនួយដើម្បីប្រើប្រាស់បន្ថែមណាដូចនេះមានវិធីសាស្ត្រដោះស្រាយបញ្ហានេះបានបាទចំពោះបញ្ហាសុខភាពហ្នឹងណាមិនថាបុរសឬស្ត្រីទេគឺមួយចំនួនមិនប្រកាសបានឲ្យច្បាស់ពីអត្ថប្រយោជន៍ចំពោះផ្លែឈើធម្មជាតិនិងអាហារសមុទ្រប្រភេទអាហារដែលដើរតួនាទីសំខាន់សម្រាប់សុខភាពផ្លូវភេទជាពិសេសគឺវាបានថែរក្សានៅប្រដាប់ភេទរបស់បុរសផងដែរឲ្យមានសុខភាពល្អនិងរឹងមាំខ្លាំងក្លានៅពេលដែលយើងនេះជាមួយដៃគូណាបាទនៅជាមួយដៃគូមិនតែប៉ុណ្ណោះប្រសិនបើបងប្អូនគិតថាអូនតូចរបស់បងប្អូនខ្សោយឬក៏មិនមានសុខភាពល្អខ្លាំងក្លាគួរតែទទួលទានអាហារផ្លែឈើនិងអាហារសមុទ្រនោះដូចខាងក្រោមនេះខ្ញុំបង្ហាញនៅខាងក្រោមនេះណាតែមុននឹងបង្ហាញក៏សូមឲ្យបងប្អូនជួយចុចlike subscribe និងសញ្ញារូបកណ្ដឹងមួយផងដើម្បីទទួលបានវីដេអូថ្មីបន្តទៀតដែលខ្ញុំអាប់ឡូតលើកក្រោយណាអញ្ចឹងអាហារដំបូងគឺដំឡូងជ្វាបងប្អូនបាទនៅក្នុងប្រទេសអាហ្វ្រិកបាទដំឡូងជ្វាត្រូវបានគេប្រើប្រាស់ព្យាបាលជំងឺផ្លូវភេទបង្កើនសមត្ថភាពការមានកូនព្រោះវាអាចបន្ថែមហូម៉ូនអ៊ីដ្រូសែនចំពោះស្ត្រីដើម្បីបង្កើនសមត្ថភាពផ្លូវភេទហើយសារធាតុប៉ូតាស្យូមនៅក្នុងដំឡូងជ្វានេះវាអាចជួយការពារការឡើងសម្ពាធឈាមខ្ពស់និងព្យាបាលជំងឺងាប់លឹងបើយោងតាមការសិក្សាមួយបង្ហាញថាដំឡូងជ្វាវាមានសារធាតុប៉ូតាស្យូម 28% ព្រមទាំងសារធាតុរ៉ែសំខាន់ជាច្រើនសម្រាប់រាងកាយណាហើយក្រៅពីឥទ្ធិពលទៅលើផ្លូវភេទដំឡូងជ្វាក៏វាជាប្រភេទអាហារដែលជួយបញ្ចុះទម្ងន់កាត់បន្ថយសម្ពាធឈាមនិងបង្ការបញ្ហាទល់លាមកប្រកបដោយមានប្រសិទ្ធភាពខ្ពស់ដែរបងប្អូនបាទហើយមួយទៀតគឺ oyster គឺជាអាហារសមុទ្រមួយយ៉ាងដែលសម្បូរទៅដោយសារធាតុចិញ្ចឹមនិងវីតាមីនជាច្រើនដូចជាសារធាតុរ៉ែស័ង្កសីវីតាមីន B6 ដែលមានតួនាទីទ្រទ្រង់ជីវិតហូម៉ូនប្រដាប់ភេទឲ្យមានកម្លាំងខ្លាំងក្លាហើយនឹងបានឆាប់រឹងមាំណាបងប្អូនហើយមួយទៀតគឺត្រីសមុទ្រត្រីសមុទ្រគឺជាត្រីសមុទ្រដែលមានផ្ទុកដោយសារធាតុអាស៊ីតខ្លាញ់អូមេហ្គា 3 និងមានផ្ទុកនៅសារធាតុចិញ្ចឹមផ្សេងទៀតដែលជួយឲ្យលំហូរឈាមរត់បានស្រួលនិងជួយសម្រួលដល់ការរួមភេទឲ្យកាន់តែប្រសើរឡើងថែមទៀតណាបងប្អូនហើយមួយទៀតគឺគ្រាប់ល្ពៅគ្រាប់ល្ពៅគឺជាសារធាតុស័ង្កសីនៅក្នុងគ្រាប់ល្ពៅហ្នឹងក៏វាជួយបង្កើនចំណង់ផ្លូវភេទបុរសនិងស្ត្រីហើយបើតាមការស្រាវជ្រាវបានបង្ហាញថាគ្រាប់ល្ពៅក៏វាជួយបង្កើននៅកម្រិតហូម៉ូនតេស្តូស្តេរ៉ូនចំពោះបុរសដែលបង្កើនតម្រូវការផ្លូវភេទហើយមិនតែប៉ុណ្ណោះគ្រាប់ល្ពៅក៏វាសម្បូរទៅដោយអាស៊ីតខ្លាញ់អូមេហ្គា 3 ដែលមានអត្ថប្រយោជន៍ចំពោះសុខភាពផ្លូវភេទផងដែរហើយក្រៅពីនេះទៀតសារធាតុដូចជាបេតាការ៉ូទីននៅក្នុងគ្រាប់ល្ពៅក៏មានប្រសិទ្ធភាពប្រឆាំងនឹងការរលាកប្រឆាំងនឹងប្រតិកម្មអុកស៊ីតកម្មកាត់បន្ថយជំងឺក្រពេញប្រូស្តាតអីចឹងណាបងប្អូនហើយមួយទៀតគឺផ្លែចេកពាក់ព័ន្ធជាមួយនឹងផ្លែចេកគឺជាប្រភេទផ្លែឈើដែលវាមានផ្ទុកទៅដោយសារធាតុប៉ូតាស្យូមនិងវីតាមីន B ដែលជួយឲ្យផលិតហូម៉ូនភេទហ្នឹងបាទលើពីនេះក៏វាអាចជួយបន្ថែមឲ្យមានអារម្មណ៍ស្រើកស្រាលផងដែរពាក់ព័ន្ធជាមួយនឹងការរួមភេទណាហើយមួយទៀតគឺផ្លែទំពាំងបាយជូរផ្លែទំពាំងបាយជូរគឺជាផ្លែឈើមួយយ៉ាងដែលសម្បូរទៅដោយសារធាតុ
ប៉ូតាស្យូមនិងវីតាមីន A និងវីតាមីន E វាជួយឲ្យបង្កើននៅតណ្ហាខ្លាំងក្លានិងជួយផលិតមេជីវិតឈ្មោលផងដែរហើយមួយទៀតគឺផ្លែបឺគឺជាផ្លែឈើមួយដែលមានរាងដូចជាពងស្វាសក៏មានផ្ទុកទៅដោយសារធាតុជាច្រើនដែរដូចជាវីតាមីន D វីតាមីន E ដែលអាចជួយឲ្យរាងកាយយើងនឹងមានថាមពលខ្លាំងក្លារឹងមាំនិងបានយូរនៅពេលដែលយើងរួមភេទណាហើយមួយទៀតគឺផ្លែ strawberry ពាក់ព័ន្ធជាមួយនឹង strawberry គឺជាផ្លែឈើមួយប្រភេទដែលវាមានផ្ទុកនៅវីតាមីន B acid folic ដែលអាចជួយការពារភាពមិនប្រក្រតីពីកំណើតណាជាពិសេសគឺវីតាមីន C ដែលអាចជួយបង្កើនចំណង់ផ្លូវភេទផងដែរហើយផ្លែ strawberry នេះត្រូវបានគេទទួលស្គាល់ថាវាជាអាហារដ៏ល្អសម្រាប់មេជីវិតណាបាទជីវិតផ្លូវភេទណាព្រោះវាអាចជួយសម្រួលទៅដល់លំហូរឈាមទៅកាន់តំបន់ឯកជនដូច្នេះវាត្រូវបានគេចាត់ទុកជាថ្នាំជំនួយផ្លូវភេទបែបធម្មជាតិលើពីនេះទៅទៀត strawberry វាមានផ្ទុកនៅសារធាតុប្រឆាំងអុកស៊ីតកម្មខ្ពស់ជាងប៉េងប៉ោះដល់ទៅ10ដងហើយវាមានផ្ទុកនៅសារធាតុ folic ខ្ពស់ជាងផ្លែឈើដទៃទៀតផងដែរសារធាតុ folic នេះគឺល្អសម្រាប់ស្ត្រីនៅដំណាក់កាលដំបូងនៃការមានផ្ទៃពោះបាទពីព្រោះវាជួយជំរុញដល់ការវិវត្តខួរក្បាលនិងឆ្អឹងខ្នងនិងបង្ការភាពមិនប្រក្រតីដូច្នេះហើយក្នុងចំណោមអាហារទាំង6ខាងលើប្រកាសជាមាន1ឬក៏2លើសពីនេះណាដែលអាចជួយឲ្យសុភាពបុរសយើងទទួលទានជាប្រចាំបាទនៅមុនពេលដែលធ្វើការរួមភេទជាមួយនឹងដៃគូដើម្បីឲ្យកាន់តែមានភាពពុះកញ្ជ្រោលឡើងណាហើយមួយទៀតបងប្អូនគឺខ្ញុំលើកពីអាហារដែលបងប្អូនគួរតែជៀសវាងហូបណាគឺវាហូបទៅគឺវាបណ្ដាលឲ្យផ្លូវភេទយើងនឹងចុះខ្សោយគឺអាហារដែលយើងត្រូវជៀសវាងគឺដូចជាកាខ្វេបាទសូកូឡាទឹកក្រូចបាទពួកទឹកក្រូចសុទ្ធតែជាវាសម្បូរទៅដោយកាហ្វេអ៊ីនដែលអាចឲ្យវាងាប់លឹងណាបាទនឹងបន្ថយលទ្ធភាពក្នុងការមានកូនទៀតផងបងប្អូនហើយមួយទៀតគឺស្រាហ្នឹងតែមួយមុខឯងបងប្អូនក៏វាបន្ថយលទ្ធភាពក្នុងការមានកូនបានព្រោះវាមានលទ្ធភាពទៅលើជាតិសង្កសីកាត់បន្ថយចំនួនមេជីវិតឈ្មោលបាទឲ្យមេជីវិតឈ្មោលយើងនឹងខូចបាទនឹងធ្វើចលនាមិនបានល្អចំណែកឯស្ត្រីវិញនៅពេលដែលមេជីវិតទាំងពីរបាទយើងរួមភេទទៅមេជីវិតទាំងពីរហ្នឹងវារលាយចូលគ្នាហើយវាមិនអាចកាច់សម្បុកបានទេបាទកាលណាបន្ថែមនៅជាតិកាហ្វេអ៊ីនទៀតណាហើយរឹតតែអាការៈកាន់តែធ្ងន់ធ្ងរទៀតណាហើយអាហារដែលជៀសវាងទៀតគឺពពួកខ្លាញ់បាទខ្លាញ់ជាតិស្ករនិងប្រៃព្រោះវាអាចកាត់បន្ថយជីវជាតិដែលរាងកាយយើងត្រូវការណាបាទសម្រាប់បង្កកំណើតណាអញ្ចឹងបើយើងហូបពពួកហ្នឹងទៀតវាធ្វើឲ្យកាត់បន្ថយណាបងប្អូនបាទកាត់បន្ថយការបង្កកំណើតហើយដូចជាអាហារដែលបងប្អូនជៀសវាងទៀតគឺអាហារធ្វើពីទឹកដោះគោព្រោះវាมันអាចស្រូបបាននៅជីវជាតិសំខាន់បានទេហើយថ្មីនេះដែរការស្រាវជ្រាវបានបង្ហាញថាសណ្តែកសៀងបាទប្រហែលជាមានឥទ្ធិពលអវិជ្ជមានចំពោះលទ្ធភាពនៃការមានកូនបានដូច្នេះការជៀសវាងអាហារបែបនេះបាទដូចជាពពួកអាហារញៀនបាទនឹងមានជាតិស្ករសុបនិមិត្តហើយសម្រាប់ស្ត្រីនៅពេលដែលជាលិកាសម្បូរជាតិអាកាឡាំងណាវានឹងជំនួយទៅដល់ការបង្កើនបង្កកំណើតណាបងប្អូនបាទអញ្ចឹងអរគុណច្រើនបងប្អូនណាវីដេអូខ្ញុំមានប៉ុណ្្នឹងទេខុសត្រូវមិនបងប្អូនអធិស្ឋានផងបាទអញ្ចឹងវីដេអូខ្ញុំបញ្ចប់ប៉ុណ្្នឹងណាបងប្អូនបាទអញ្ចឹងសង្ឃឹមថាបងប្អូនពេញចិត្តនៅវីដេអូខ្ញុំដែលខ្ញុំចែកម្លែកមកនេះណាបាទអញ្ចឹងអរគុណច្រើនបងប្អូនបាទយើងជួបគ្នានៅវីដេអូក្រោយបន្តទៀត